ច្បាស់ណាស់ច្បាស់ឈឹកឈឹកស្ពែលោកនេះស្ពែលោកនេះយ៉ាណាស់ណាស់ណាស់បងនេះនេះអាចោះហើយប្រសិទ្ធិចំចិត្តខ្ញុំមកត្រង់តែក្រោមត្រង់ត្រៃជាត្រង់ពុរធានអត់មានចំចៃខ្ញុំព្រេកអស់ត្រៃនឹងជាថានេះអត់ជួយអ្នកផងចូលពោធិ៍ដល់មេត្តាបៃតាគុណគ្រូអង្គជាព្រះអង្គណាគុណត្រង់ដូនតាយេសាលោហិតណានោះគួយណាស់អមតឃើញឡើយលោកបានចូលផលពុទ្ធប្រោនតែខ្ញុំចាក់ចិត្តមកព្រះគ្រូស្ដីយើងមិនចង់អត់តែសារអមមកអត់មានកតត្រៃដាក់លោកសមាតែខ្ញុំចង់ត្រូវតបដល់ការទៅរបស់ពុទ្ធចាំ៣ខ្ញុំមិនចូលចូលយល់ហើយបានដល់នៃទៀងអរិយបានដល់តែសារស្ពេះលោកណាកំពើបាទតាតាទាំងទេញាំតាមតែហើយយើងនៅយកចាក់មកចាក់វិសុទ្ធិសុខតាមបាត់តាមយើងសាបាសាំងពីមកអានសេចក្ដីសាតាអាសាំងពីមកបាត់តាមគរិយាផលឡានមកញ៉ាំសាពេលវាគេអរតើគេតាំងបាត់តាមគរិយាតាមតែមកអរិយាផលឡានមកញ៉ាំគេនៅតាមតែជាតាមចិត្តវាគន់ខ្វាងនៅទីទុំសាពេលលោកតាមអេជាសាតាជីវន្តាយើតូតាមបាននៅញ៉ាំគោចណាំសាពេលលោកបានគុំមកទេសាសាអមឺកនេះប៉ុណ្ណេះទេ
ពេជ្រឆ្មាទៀតពេជ្រឆ្មាឆ្មាឆ្មាពេញដបង